បានក្រំទៅដល់ថ្ងៃខ្ញុំដែលយើងចូលទៅដល់ផ្ទះនេះបងប្អូនយើងអត់បងអង្គយូរទេគឺថាពីអ្នកយាយគឺរៀបចំនំចំណីដើម្បីជូនចាស់ចាស់អញ្ចឹងណាបងប្អូនហើយនៅពេលហ្នឹងក៏យើងនៅឲ្យស្ងៀមយើងត្រូវជួយគាត់នៅពេលហ្នឹងពីព្រោះអីគាត់ដាំបាយដាំស្លអញ្ចឹងយើងក៏ជួយដួសដល់ដាក់ក្នុងឆ្នាំងក្នុងស្រាក់ខ្លះអញ្ចឹងដើម្បីយកជូនចាស់ចាស់នៅក្បែរហ្នឹងឲ្យហើយបងប្អូនទៅយើងជូនហើយអញ្ចឹងយើងស្រួលទៅវត្តអញ្ចឹងណានេះជាតឡុកខ្ញុំខ្ញុំនិយមធ្វើអញ្ចឹងមុនហើយអញ្ចឹងគាត់ក៏ឲ្យយើងលេងជូតចានជូតឆ្នាំងហើយនំយើងវិចរួចជាស្រេចហើយយើងក៏ច្រកថងហើយដែរទៅជូនឲ្យកូនហ្នឹងទៅកណ្ដាលខ្លះទៅកណ្ដាលខ្លះហើយខ្ញុំហើយនិយាយនេះក៏ចាប់ដើមស្លស្លុកហើយបងប្អូនគឺយើងមិនភ្លេចអ្នកមានគុណទេអញ្ចឹងហើយគឺត្រូវធ្វើដំណើរស្មើជើងទៅផ្ទះអ្នកមានគុណហើយមុននឹងទៅនឹងឃើញទឹកវាហូរល្អពេកក៏ឆ្លៀតថតបន្តិចទៅអ្នកចាំហូបវាចាំណាឥឡូវនេះគឺថាមកដល់មុខផ្ទះម៉ែហើយហើយកំពុងសួររកបាត់ទៅតាណាអូនេះនៅនេះទេអត់តាណាទេអូប្រពន្ធគាត់ចាំមុនហើយខ្ញុំដើរមកតាមក្រោយអញ្ចឹងបងប្អូនឥឡូវហ្នឹងដល់ពេលវេលាដែលថាយើងធ្វើបុណ្យជាមួយគាត់មុនមួយព្រះរស់បន្ទាប់មកទៅយើងទៅវត្តហើយពេលហ្នឹងក៏មានបាយមានស្លមានអីយកមកជូនគាត់ហ្នឹងដូចសពដងចឹងដែរណាបងប្អូនហើយពេលឃើញដៃឪពុកនៅមានកម្លាំងពលំអញ្ចឹងបងប្អូនហើយសប្បាយចិត្តពីព្រោះថាពេលពួកគាត់នៅវាដូចជាមលុបមួយសម្រាប់កូនចៅអញ្ចឹងណាពេលដែលយើងធ្វើបុណ្យធ្វើទានអញ្ចឹងគឺជាឱកាសដែលយើងត្រូវធ្វើឲ្យនៅពេលដែលគាត់ដើរបានអីរួចអញ្ចឹងមិនថារូបគេមិនថារូបខ្ញុំទេសប្បាយណាស់។